មួយជាផ្កាស្រែដែលដុះក្នុងទឹកសម្រស់ក៏ស្អាតចំណែករសជាតិបើយើងយកវាមកស្លមកជួយជាមួយនឹងត្រីស្រែបែបហ្នឹងគឺមានរសជាតិឆ្ងាញ់តែម្ដងហើយផ្កានេះគឺគេហៅថាផ្កាកន្ទលេតបងប្អូនផ្កាកន្ទលេតនេះជាទូទៅវាផ្កានៅរដូវដែលច្រូតកាត់ជាពិសេសរដូវដែលទឹកលិចហ្នឹងបងប្អូនហើយសម្រាប់ខ្ញុំថ្ងៃនេះខ្ញុំយកវាមកស្លមកជូរជាមួយនឹងត្រីស្រែក៏ដូចជាចៀនត្រីស្រែហូបជាដំបូងនោះខ្ញុំដាក់ដាំបាយចោលសិនដើម្បីចំហុយផ្អកដែលខ្ញុំទិញពីផ្សារមកគឺផ្អកត្រីប្រាដែលមានថែមខ្ទឹមដើមក៏ដូចជាប៊ីចេងស្ករហើយដូចជាម្ទេសដែរបងប្អូនចំណែកឯផ្អកត្រីប្រាដែលមានរសជាតិឆ្ងាញ់នេះគឺផ្នែកខ្លាញ់ត្រង់ពោះហើយនឹងគុំកតុយបងប្អូនរសជាតិគឺឆ្ងាញ់បើសិនជាយើងយកកន្លែងផ្សេងរសជាតិវាគឺខ្សោះហើយសម្រាប់វិធីស្លផ្កាកន្ទលេរបស់យើងគឺងាយទេបងប្អូនហើយក៏អត់សាំញ៉ាំអីច្រើនទេយើងស្លតាមបែបលក្ខណៈបែបស្រុកស្រែបែបស្រែដូចយើងស្លនៅតាមស្រែអញ្ចឹងណាហើយវិធីសម្អាតរបស់វាគឺងាយទេខ្ញុំកាត់ដើមទុកមួយឡែកហើយផ្ការបស់វាដែលផ្នែកខាងលើនេះគឺខ្ញុំទុកមួយឡែកចំណែកដើមរបស់វានេះខ្ញុំយកវាមកច្របាច់អំបិលដើម្បីឲ្យវាបាត់ក្លិនសាឡែហើយនឹងដីបងប្អូនសម្រាប់ដើមកតោលេតដែលយើងយកមកស្លពេលដែលយើងច្របាច់អញ្ចឹងបងប្អូនមិនបាច់ភ័យថាខ្ទេចខ្ទីដើមអីអស់អត់ទេបងប្អូនយើងច្របាច់ឲ្យជ្រះដីមកយើងយកមកលាងទឹកសម្អាតវាឲ្យស្អាតមកគឺសម្លរបស់យើងគឺអត់មានធំដីទេបងប្អូនសម្រាប់ការសម្អាតរបស់ខ្ញុំក៏ខ្ញុំបែងចែកដែរបងប្អូនខ្ញុំបែងចែកដើមទុកមួយឡែកផ្កាទុកមួយឡែកដើម្បីឲ្យយើងស្លគឺយើងអាចដាក់ចូលគ្នាទេសម្រាប់ដើមកតោលេតនេះគឺយើងយករំងាស់វារៀងយូរបន្តិចមុនពេលដែលយើងដាក់ផ្កាវាទៅតាមក្រោយណាហើយថ្ងៃនេះខ្ញុំទិញត្រីបានមកកូនចាត់ដែរបងប្អូនអ្នកភូមិគេបង្ហើយឲ្យក៏ខ្ញុំសម្រេចចិត្តទិញទាំងអស់សម្រាប់ត្រីរបស់ខ្ញុំនេះគឺខ្ញុំអត់ធ្វើម្ហូបទាំងអស់ក្នុងពេលតែមួយទេបងប្អូនខ្ញុំបែងចែកទុកខ្លះដើម្បីធ្វើសម្លហូបថ្ងៃក្រោយចំណែកត្រីកញ្ចុះខ្ញុំយកមកស្លម្ជូរឯត្រីតាអូនលាយត្រីកញ្ចុះបន្តិចតួចនេះខ្ញុំយកមកចៀនហូបបុកហូបជាមួយនឹងបុកអំពិលខ្ចីបងប្អូនម្ហូបថ្ងៃនេះគឺអេមតែម្ដងបែបលក្ខណៈថាអស់លុយតិចហើយក៏ឆ្ងាញ់ទៀតបងប្អូនសម្រាប់វិធីស្លក៏កាន់តែងាយទៀតបងប្អូនតែបែបលក្ខណៈស្រុកស្រែដែលខ្ញុំនិយាយហ្នឹងគឺយើងដាំទឹកឲ្យពុះយើងបុកខ្ទឹមបុកម្ទេសស្លឹកគ្រៃស្លឹកក្រូចរួចខ្ញុំយកទៅបង់ជាមួយនឹងទឹកដែលពុះណាបងប្អូនហើយយើងក៏ធ្វើការដាក់ដើមកតោលេតចូលទៅយើងជ្រុំប្រហុកជ្រុំអំពិលហើយអំពិលយើងត្រូវជាមួយតែនឹងអំពិលខ្ចីទេសម្រាប់ស្លម្ជូរកតោលេតនេះហើយសម្រាប់គ្រឿងខ្ញុំមិនដាក់អីច្រើនទេខ្ញុំដាក់តែម្សៅស៊ុបតែមួយមុខគត់បងប្អូនហើយជាចុងក្រោយនោះគឺខ្ញុំដាក់ផ្ការបស់ដើមកតោលេតហើយបងប្អូនជាចុងក្រោយខ្ញុំដាក់មករះប្រៅម្ដងទៅរសជាតិគឺឆ្ងាញ់តែម្ដងហើយស្លតាមបែបនេះគឺមិនឆ្អាបទេបងប្អូនមានរសជាតិឆ្ងាញ់ប្រាចំហុយវ៉ាវហើយក៏មានត្រីខ្លះហើយក៏នេះហើយភ្លក់ត្រឡប់មកសិនណាបងប្អូនក្តៅOh my god នេះគឺជាបន្លែប្រៃជាមួយនឹងត្រីស្រែសុទ្ធណាត្រីគុនត្រីកញ្ចុះគឺជាត្រីស្រែអើយបងប្អូនអើយរបស់ចុះរបស់បែបនេះណាអត់ចេះស្រោចបានក្តៅអ្វីទៅពិសេសជាងនោះនឹងគេហៅត្រីតាអូនណាអូនេះក៏ឆ្ងាញ់នោះក៏ឆ្ងាញ់សម្រាប់ត្រីនេះត្រីនេះហ៎ត្រីស្ទឹងបើហើយរសជាតិត្រីស្ទឹងជាតិឆ្ងាញ់ជាងត្រីស្រែណែផ្អកនេះណាខ្ញុំរើសភ្នែកយកភ្នែកខ្លាញ់ត្រីប្រាអេម
đau quá xâm lại cho nó làm oh my god